លោកអ្នកនាងជាទីមេត្រីកាលពីម្សិលមិញនេះកម្មវិធីពិសេសមានការចុះកិច្ចសន្យាសហការវិនិយោគរួមគ្នាលើវិស័យកសិកម្មកសិឧស្សាហកម្មកសិទេសចរនិងតំបន់សេដ្ឋកិច្ចពិសេសពិសេសជាមួយនឹងអង្គភាពពីរផ្សេងគ្នាក្នុងទិសដៅតែមួយលោករដ្ឋាធ្វើសេចក្តីរាយការណ៍រាជធានីភ្នំពេញនៅបន្ទប់ប្រជុំពិសេសចំនឹងថ្ងៃទី27ខែកញ្ញាឆ្នាំ2024លោកប៉ែននួនប្រធានសមាគមអភិវឌ្ឍធារាសាស្ត្រនិងកសិកម្មកម្ពុជានិងលោកបណ្ឌិតប៉ុនសវណ្ណាជាអគ្គនាយកក្រុមហ៊ុន TYDC Investment Icor បានសហការវិនិយោគរួមគ្នាលើវិស័យកសិកម្មកសិឧស្សាហកម្មកសិទេសចរនិងតំបន់សេដ្ឋកិច្ចពិសេសទូទាំង25ខេត្តក្រុងលើប្លង់បង្ហាញទីតាំងដីទំហំប្រមាណ 5,000 ទៅ 10,000 ហិកតាមានទីតាំងជាក់លាក់ក្នុងទឹកដីខេត្តកំពតជាកន្លែងដែលអ្នកទាំងពីរឈានទៅរកការវិនិយោគដំបូងយោងតាមលិខិតសចនចុះថ្ងៃទី13ខែកញ្ញាឆ្នាំ2019របស់ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានៅក្នុងកិច្ចពិភាក្សារួមគ្នានេះដែរក៏ឃើញវត្តមានថ្នាក់ដឹកនាំក្រុមហ៊ុនមកពីបរទេសផងដែរជាពិសេសលោកសាំបារាស្ថាបនិកទូទួលអនឡាញដំបងគេនៅកម្ពុជា TNM បានចូលរួមក្នុងពិធីចុះអនុស្សរណៈយោគយល់អំពីកិច្ចសហការវិនិយោគរួមគ្នាលើវិស័យកសិកម្មកសិឧស្សាហកម្មកសិទេសចរនិងតំបន់សេដ្ឋកិច្ចពិសេសដែលមានទឹកប្រាក់រាប់រយលានដុល្លារដែលត្រូវចរាចរក្នុងប្រទេសកម្ពុជានាពេលឆាប់ៗនេះដើម្បីសេដ្ឋកិច្ចកាន់តែរីកចម្រើនក្នុងវិស័យខាងលើនេះសូមបញ្ជាក់ថាក្រោយពីបានពិភាក្សាគ្នារួចមកភាគីទាំងពីរបានព្រមព្រៀងគ្នាលើចំណុចពិសេសដូចខាងក្រោមភាគីទាំងពីរយល់ព្រមសហការវិនិយោគរួមគ្នាដោយកំណត់រយៈពេល5ឆ្នាំចំពោះការកសាងហេដ្ឋារចនាសម្ព័ន្ធនិងការសាងសង់សំណង់ផ្សេងៗចំពោះកាតព្វកិច្ចគ្រប់គ្រងគម្រោងទៅលើទំហំផ្ទៃដីទាំងមូលនៃការវិនិយោគក្នុងរយៈពេល30ឆ្នាំជាចុងក្រោយនេះដែរលោកបណ្ឌិតប៉ុនសវណ្ណាជាអគ្គនាយកក្រុមហ៊ុន TYDC Investment បានប្រាប់ព័ត៌មានយើងខ្ញុំឲ្យដឹងថាទោះក្នុងតម្លៃណាក៏ដោយលោកបណ្ឌិតប៉ុនសវណ្ណាសន្យានឹងគៀកងអ្នកវិនិយោគគិនជាច្រើនអ្នកទៀតមកវិនិយោគក្នុងប្រទេសកម្ពុជាលើវិស័យផ្សេងៗជាពិសេសព័ត៌មានអនឡាញដូចជាទូរទស្សន៍អនឡាញ TNM ដែលកំពុងតែវិវត្តខ្លួនទៅដល់មហាជនកំពុងតែចាប់អារម្មណ៍ចំពោះអង្គភាពព័ត៌មានមួយជឿជាក់ទុកចិត្តដោយពាក្យលោកពលថាព័ត៌មានពិតគ្រប់ទីកន្លែងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ